បាទនៅពេលដែលចាប់គូពិសេសខែទី2ហើយគឺសុំអនុញ្ញាតបន្តទៅគូផ្នែកទុកចៅបាទគឺទុកចៅនេះបើនិយាយអំពីល្បឿននៅក្នុងចម្ងាយ1700ម៉ែត្រមិនសូវជាលឿនប្រមាណទេបាទគ្រាន់តែល្បឿនហើយនឹងការកយគុណរបស់គាត់គឺល្អគឺល្អតែប៉ុណ្ណោះបាទគឺគួរឲ្យកយគុណទាំងរៀងទាំងរើទាំងស្អីស្អីហ្នឹងគឺមានការអំមានការរៀបចំបានល្អណាស់បើសម្រាប់សោភ័ណភាពច្រើនតែខារ៉ាខាងគុកចៅដោយសារគាត់ឯកសណ្ឋានប្របីនេះនោះគឺមានការចងក្បិនបាទគឺមានការចងក្បិនសម្រាប់ទូកគូចៅផងដែរបាទបាទទូកចៅចាប់ផ្ដើមមកហើយខ្ញុំបាទបានមើលឃើញហើយនៅពេលនេះគឺទូកចៅបានឆ្លងកងពន់ទី1ឲ្យមកជាបន្តបន្ទាប់ដែរនៅក្នុងពេលដែលយើងអុំនៅជើងទី1នៅក្នុងទិវាទី2បាទបាទកំពុងតែបន្ថែមលបឿនហើយហើយក៏ឆ្លៀតឱកាសនេះដែរចំណុះទូកទាំង97បាទរបស់ខេត្តកដាលហ្នឹងក៏សូមគោរពថ្លែងអំណរគុណជូនចំពោះឯកឧត្តមអគ្គបណ្ឌិតសភាចារអង្គមនីរតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលជាប្រធានក្រុមការងារចុះមូលដ្ឋានបាទចុះមូលដ្ឋានទទួលបន្ទុកក្រុងអរិយខ្សាត់ស្រុកខ្សាច់កដាលស្រុកលវិអែមនិងទៀនស្វាយបានបានឧបត្ថម្ភទូកទាំង97ខេត្តកដាលបាទគឺចំនួនទូកទាំង97អង្គរ37ជាទីគោរពលោកអ្នកកំពុងតែសប្បាយរីករាយជាមួយនឹងការទស្សនាការប្រណាំងទូកនៅថ្ងៃទី2នៃព្រឹត្តិការណ៍បុណ្យអុំទូកបណ្ដែតប្រទីបអអំបុកនិងសំពះព្រះខែនៅលើកញ្ចក់ទូរទស្សន៍ជាតិកម្ពុជាហើយនៅពេលនេះគូពិសេសក៏បានបញ្ចប់ទៅហើយដែរចូលដល់ចាការប្រណាំងទូកចៅដែលកំពុងតែចាបណ្ដែតខ្លួននៅលើផ្ទៃទឹកហើយតាមរយៈកញ្ចក់ទូរទស្សន៍ជាតិកម្ពុជាយើងឃើញថាសម្រស់នៃចាកីឡាករកីឡាការិនីទូកចៅគឺស្រស់ស្អាតមែនទែនចាដែលបានក្រងនៅសម្លៀកបំពាក់បានពីការឧបត្ថម្ភរបស់សប្បុរសជនចាគួរឲ្យពេចពិលរមិលមើលណាស់ដូច្នេះសូមអញ្ជើញស្ដាប់លទ្ធផលនៃការអត្ថាធិប្បាយរបស់ក្រុមគណៈកម្មការបច្ចេកទេសអាងទាំងសម្រស់នឹងការរចនាបត់ទៅលើផ្ទៃទឹកបាទលើទូកបាទហើយនឹងចុងច ਵਾ យើងឃើញហើយបាទឥឡូវនេះទូកដែលមកដល់មកដំបងនេះគឺខ្សែទឹកខាងក្រៅខ្សែទឹកខាងក្រៅគឺទូកបាទលេខ300បាទ300គឺសុវណ្ណកែវមនីសាមគ្គីមានជ័យបាទកែវមនីសាមគ្គីខ្សែទឹកខាងក្នុងទទួលបានជ័យជំនះទៅលើហនុមានមានរិទ្ធបាទចំណែកឯទូកបាទប្រភេទស្របគឺទូកបាទ295នេះគឺមកតឯងទេឈរជើងបាទឈរជើងបាទហើយចំណែកឯគូជាបន្តគូជាបន្តគឺបាទទូកលេខបាទ140គូទី147បាទ301សេរីចម្ប៉ាបផាប្រជុំមិត្តបាទទទួលបានជ័យជំនះហើយសម្រាប់ជើងទី1បាទជាមួយគ្នានេះគណៈកម្មការទូកទាំង4របស់ខេត្តតាកែវរួមមានទូកសំណាច់ជនបញ្ញាបាទនៅពេលនេះដែរគណៈកម្មការទូកងឈ្មោះច័ន្ទវង្សាមហាសែនតេជះសូមថ្លែងអំណរគុណឯកឧត្តមអុកប្រជានិងអ្នកអង្គការស្រីសុធីតាដែលបានឧបត្ថម្ភថវិកា1,500,000រៀលទឹកសុទ្ធ10កេសបាកាស10កេសសម្រាប់ទូកឈ្មោះច័ន្ទវង្សាមហាសែនតេជះនិងអាយ៉ាដាមអុកប្រជានិងអ្នកអង្គការស្រីសុធីតាក៏បានឧបត្ថម្ភក្រុមអត្ថាធិប្បាយទូរទស្សន៍ជាតិកម្ពុជានៅថវិកាចំនួន500,000រៀលផងដែរសូមអាយ៉ាដាមនិងអ្នកអង្គការសូមជួបប្រទះតែនឹងព្រះពុទ្ធពរទាំង4ប្រការសូមអរគុណសុទ្ធ1200យួរពេទ្យប៉ូវកម្លាំងគ្រុឌ120កេសនឹងពេទ្យកីឡាវិញហេកទៀវទូកងមហាដេជោពូសែនជ័យក៏សូមគោរពថ្លែងអំណរគុណអាដាមវ៉ាថនអភិបាលខេត្តកោះចេះនិងលោកជំទាវហឹងនារីវ៉ាថនដែលបានជួយឧបត្ថម្ភទឹកប្រាក់1លានរៀលអង្ករ100គីឡូក្រាមភេសជ្ជៈ10កាសអាដាមរោងឆោង500,000រៀលលោកស្រីគង់លំហោអង្ករ100គីឡូក្រាមទឹកសុទ្ធ100យួរថវិកា500,000រៀលបារមីកោះពេជ្រខ្សែទឹកខាងក្រៅអាដាមមង្គលស័កវេរាជនិមិត្តសែនជ័យខេត្តកណ្ដាលនិងខេត្តកំពង់ឆ្នាំងបាទឈ្មោះបរុសណាឃើញថាខ្សែទឹកខាងក្រៅដែលមានឈ្មោះបរុសនោះគឺនិមិត្តសែនជ័យខេត្តកណ្ដាលបាទហាក់ដូចជាដាច់គូប្រកួតហើយដាច់ហើយឈ្នះហើយបាទ148ឯគូទី149ក៏បន្ថែមលឿនមកដែរខ្សែទឹកក្នុងដែល
กับพงแต่เมียนเพียบคือจันดาราเนี่ยสมัยปารมัยวัดสัมดัชเวียงจุนแค่กับพงชนังแสตะกังครายตัวใจมุกนี้คณะกรรมการตู้ไซซอสักแสนใจบาสุนวงไซบิซอดบาอุปานิยรอมไตรบารอมไตรประจำการนึงรอมไตรตัวตู้บรรทุกที่สถานการณ์คณะรอมไตรนึงไอดำสกสการรอนเลขาธิการกระทรวงเรียบจอมในในนิโครุมนิกรรมนึงสำนองอุปธรรมแตงสร้องตู้ไซซอสักแสนใจขนมนู่ตู้ไซซอสักแสนใจก็ตัวตู้บ้านในตึกสดใบโรยยูเพดเจบากรุดสามสับแกนนึงเพดเจวีเอ็กติวจมนู่นออกไปแกโดยโดยขี้ตาจับมือมือบ่ากัดคะแนนจังดอลเตอร์กูตีมร้อยห้าสับลูกครูกูตีมร้อยห้าสับบ่าเมาไอ้บ่ามร้อยห้าสับคือใส่ผมบ่าโฮซันเจบารมีจัมปาสระชอบบ่าแต่นึกใส่ตึกขังขนมบ่าจำไหนไอ้มาห้าสามกีซันเจมาห้าสามกีซันเจคือนึกใส่ตึกขังกระปุกแต่นอนมุกบ่ากระปุกแต่นอนมุกไอ้บ้านในท่ามาห้าสามกีซันเจจะตัวบ้านเจจำเนี้ยบ่าจำไหนไอ้ตุ๊กบาปีร้อยเก้าสับประบายคือตุกได้มีนชโมทาเฉลืองคลาหันพื้นแสนเจบาระไม่ก็ดักตัวตัวบ้านเจจำเนี่ยว่าในสายตะกังกระไรตัวเลื้อช่วยเมตรีในโชว์แสนเจบาทนี่คือกูตีมาร้อยห้าปีบาทกูตีมาร้อยห้าปีบาทกดเมานี่คือสายตะกังกระไรได้ตัวเจตรึกจะตามาร้อยห้าปีบาทใบร้อยมาเพย์บ่มใบบาทใบร้อยมาพีปับใบใบร้อยมาพีโอ้มาลุดมาคอยช่ายบ้าบ้าเบิกกูที่มาร้อยห้าปับจังปีใบร้อยมาพีปับมุ้ยตัวบ้านเจียมเนี่ยละครูบ่ใบมากูมาร้อยห้าสับปับปั๊ลบ้าบ้าจังใส่ตะกังคราวได้ชูใส่เจียบารมีกองมีตัวบ้านเจียมเนี่ยบ่าเลิกกู้บอลโตบ่ากรมการเงียช่วยปิดนัดมือบ่าได้สามเมาเลือนนะเมาเลือนแมนเทนเครียดไปไม่มาบ่าบ่าเลยยังมือกับตัวตุ้งนี่ก็อัดกับล้อเทียบอัดกับล้ออัดกับล้อเท่ใบร้อยปีบ่าใบร้อยปีใบร้อยปีกูใบร้อยปีหรือใบร้อยบ่าโอ้โหใบร้อยผมเปิลเชียร์ใส่นะตุ๊กกูที่มาร้อยห้าสิบวันใบร้อยประมาณปีกระปุ่มเป็ดแซนเจบาร์ไม่บาลังเป็ดจะตัวบ้านเจจมเนี่ยแต่เลือเทปตีดาแซนเจบาร์ไม่จมเตียวเทปเมาปีกระปุ่มเช่นแองจากตุรกีสเปกชนเชติกรบดาซาตุกูบรรทบเนื้อตรำกองกวนตีมวยเนื้อหลายเนื้อขยมสมอันญาตทลายอมนกุลดอเชียร์เชียร์บอมพอดจูนจมพัวโลกดอมสนัยตัวคาลีสนอการนกบาลไข่กุมพงชนังได้บานอปธรรมดอกรมาธาธิบายตุรกีกัมพูชีเนื้อถาวิกาเวลินเรียลขนงนุกขณะกรรมการตุกงกดามไพรหมอกปิศรกุมพงตรลายไข่กุมพงชนังก็สมกรุปทลายอมนกุลดอเชียร์เชียร์จูนจมพัวสัปดาห์มหาบวบทับปัดในยุโรปคนไทยนึงลูกจมตีบันดัดก็โดยเชียร์สมกรุปทลายอมนกุลสัปดาห์จูเวียงกระเวียงเชียร์ทับปัดในสังเกียกงสมอลได้บานอปธรรมแตงถาวิกามูอาก็โดยเชียร์องค์ก็ดอลคณะกรรมการตุกงอกระดามไพรให้ขนมนุกคณะกรรมการตุกงอกระดามไพรก็สมทลายอำนาจก้นจะปวดโลกดำเสนอตัวคาลีสนองการนกบาลแขกปงชนังและบานอปธรรมถาวิกาสามสปรัมเลียนเรียลสำหรับการจูโจลไทยตัวมังกายลมอตุกกระดามไพรนังสมอกุลสับประสิทธิ์มวยจำนวนเตี้ยและบานอปธรรมดอกตุกกระดามไพรมอกปีสระกงตรลักแขกปงชนังนักข่าวการได้สำนักเปรียอดำวงศากระแตบันดมวงราสำนักเปรียซ่องนิยุรองติใบในเปรียดิจินจักรการเชียร์หนังชีประชาธิการวอดมณีประสิทธิ์วงพร้อมเตียงคณะกรรมการตุกโง่ประธานียงอธิริยมจุลเปิดได้โจแสนเจย์บานอปธรรมดอลตุกตุเชียร์กัมพูชีจำนวนตะประมวยรอยดอลลาร์ส่งกรุ๊ปไลน์อำนาจกลดเชียร์เชียร์บังพอดกดเลงเอาหล่อนะอะไรจับมือเลงตุกบาดรูไม่นั่งยืนเงินลูดมาดอลพลอมาดอลมาร้อยห้าปิลจังในซอลมาร้อยห้าพรำห้าปุ๋มยมาร้อยห้าไปได้บาดสมือสมจุ่มมือเลยตุ้งอะไรครูช่วยมือเคลียช่วยมือเคลียไปบังเจ้าใบร้อยปุ๋มยตุ๊กสายตะกังกระไรใบร้อยปุ๋มยใบร้อยปุ๋มยกูมาร้อยห้าสมบุ๋มใบเลยครูมาจังประตูมาเทียดเฮ้ยสายตะกังขนมมือเนี่ยมือเนี่ยบาดสายตะกังกระไรดักกรุดมาห้าสามเมื่อกี้วิสต์กุนแสนเจยโอชมวดอะไรชนะได้ชนะได้ไงมาได้คือใส่ตะขนงใส่ตะขนงคือมือเนี้ยมาเมื่อเนี้ยตัวบันเจยอย่างเนี้ยมาแล้วยังมาต่อตะกูชีบันต่อไปร้อยดับกูมาร้อยห้าสิบบุญมาใส่ตะขังกระอือคืออ่อนหน้าเหล่าอ่อนหน้าเหล่ามอปีแค่กันนาลบาชเนี้ยแล้วก็พุ่งจะบังชเนี้ยหายตื่นลือรถที่แสนเมียนเจยบารมีปูอ่อนแต่ในใส่ตะขัง
បាទគឺឈ្នះដាច់ឥឡូវកំពុងដកឲ្យលោកគ្រូដកហើយបាទយ៉ាងម៉េចដែរបាទគឺខាងរាធីសែនជ័យបារមីពូដែរនេះថេល្អណាស់បាទប៉ុន្តែពេលចិត្តដល់ខ្សែព្រាត់បាទគាត់ថែមបាទថែមប៉ុន្តែវាដូចជាយឺតពេលទៅតែដូចជាថាហួសពេលបាទហួសពេលខ្សែទឹកខាងក្រៅនោះគាត់បាទគឺទទួលបានជ័យជំនះហើយបាទណាឡៅបានទទួលជ័យជំនះម៉ាប់គូទី159ឥឡូវយើងបន្តទៅទៀតបាទគូទីប្រមាណបាទលេខស្លាកលេខ102គូ160បាទខ្សែទឹកខាងក្នុងសម្ដេចចៅវាវៀងគង់បាទសម្ដេចចៅវាវៀងគង់គឺឯកស្ថានពណ៌ទឹកក្រូចខោបោះខៀវចុងកាវ៉ាពណ៌សមកដាច់ហើយបាទដាច់ហើយទៅលើបាទដៃគូឧត្តមមុនីឧត្តមមុនីនឹងចម្រោះពណ៌ល្អណាស់បាយតែម្ដងបាទបាទអាវឃៀវផងខោនោះបាទរៀងផ្កាឈូកទៀតបាទឥឡូវកំពុងតែចាញ់បងដាច់ហើយបាទចាញ់បងដាច់ទៅលើបាទឧត្តមមនីសុំតោបាទខ្សែទឹកខាងក្នុងបាទសម្ដេចវាវៀងគង់បាទទទួលបានជ័យជំនះបាទជ័យជំនះហើយគូបន្ទាប់គូបន្ទាប់152បាទត្រឡប់ទៅខាងលើវិញលោកគ្រូ152ខ្សែទឹកខាងក្រៅ152អូមកលើខាងនេះពេជ្រគង្គារទីសែនជ័យបារមីទួលរកាបាទទទួលបានជ័យជំនះទៅលើពេជ្រសេរីរិទ្ធទីធីតាអមរាសុកសែនជ័យបាទចាំមើលមើលតែ152ហើយអាច153ដែលនៅសល់បាទព្រោះអីគាត់លេងមកចេះតែមកជាបន្តបន្ទាប់ហើយបាទឥឡូវយើងឃើញហើយបន្ទាប់ពី152ឥឡូវដល់គូទីបាទ153គូទី153ខ្សែទឹកខាងក្នុងរំផាយផាត់ដាណាត្រីសែនជ័យដាណាត្រីសែនជ័យបាទកំពុងតែចាញ់បងតាមបន្តិចបន្តួចទេបាទពីខ្ទង់ចាំមើលមើលបាទពីខ្ទង់ទៅលើរតនមុនីសាមគ្គីមានជ័យគាត់យូរយូរខ្លាំងណាស់បាទបាទ3ខ្ទង់បាទ3ខ្ទង់ចាញ់តែ3ខ្ទង់បាទ3ខ្ទង់3ខ្ទង់អេរតនមុនីតាមគីមានជ័យបាទហើយឥឡូវនេះយើងអស់ហើយវានៅសល់បាទបន្តមកគូជាបន្តបាទ333ខ្សែទឹកខាងក្រៅបន្ទុំពិសីរស្មីផ្លេតបាទដាច់ហើយទៅលើគូប្រកួតខ្សែទឹកខាងក្នុងសម្រេចរាជសីបារមីតាមមូលលើបាទគឺឈ្នះដាច់តែម្ដងដាច់បាទឈ្នះដាច់ហើយអញ្ចឹងយើងបន្តទៅគូក្រោយទៀតបាទក្រោយ156បាទ151ប្រហែលគ្នាគូប្រហែលចាំមើលប្រហែលគ្នាទេបាទគឺម៉ាណែតសែនជ័យបារមីនៃជោរាជធានីភ្នំពេញបាទចំណែកឯខ្សែទឹកខាងក្រៅម៉ានីសែនជ័យរស្មីបាទលើខ្សែទឹកខាងក្នុងដកហើយបាទខ្សែទឹកខាងក្នុងដកហើយគឺម៉ាណែតសែនជ័យបារមីនៃជោបាទទទួលបានជ័យជំនះទរទេសនិកជនជាទីគោរពទូគូបន្ទាប់នៅត្រឹមកងពាន់ទី1នៅឡើយនាងខ្ញុំសូមអនុញ្ញាតគោរពថ្លែងអំណរគុណចំពោះសប្បុរសជនដែលបានឧបត្ថម្ភដល់ទូងោឈ្មោះព្រះអណ្ដូងសែនជ័យស្ថិតក្នុងវត្តសវណ្ណរតនសុភ័ណ្ឌមុនីឃុំព្រះអណ្ដូងស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមដែលបានឧបត្ថម្ភមានទី1សម្ដេចតេជោហ៊ុនសែននិងសម្ដេចកិត្តិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនឧបត្ថម្ភអង្គ200គីឡូក្រាមថវិកា10លានរៀលនិង1500ដុល្លារអាមេរិកភេសជ្ជៈ25កេសនិងអាវនិងមួក200កំ ple ទី2សម្ដេចវិបុលសេនាភក្តីសៃឈុំប្រធានប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជាថវិកា40ម៉ឺនរៀលឯកឧត្តមសេនទៀងនាយករងខុទ្ទកាល័យសម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីនិងជារដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីនិងលោកជំទាវឈៀងវណ្ណាសូមថ្លែងអំណរគុណលោកជំទាវត្រីសុខាពិធីការសម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីនិងជារដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីដែលបានឧបត្ថម្ភស្រាបៀរ10កេសទឹកផ្លែឈើ5កេសថវិកា5លានរៀលរដ្ឋបាលខេត្តកំពង់ចាមឧបត្ថម្ភអង្គ13បាវស្មើនឹង325គីឡូក្រាមថវិកា2លានរៀលឯកឧត្តមប្រាក់សំអឿនរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងលោកជំទាវឧបត្ថម្ភទឹកសុទ្ធវីតាល20កេសភេសជ្ជៈ5កេសមីជាតិ5កេសថវិកា1លានរៀលអ្នកអង្គញាលៀងម៉េងអគ្គនាយកក្រុមហ៊ុនខ្មែរ Beverages និងលោកជំទាវឧបត្ថម្ភទឹកបរិសុទ្ធកម្ពុជា10កេសភេសជ្ជៈ Ice 10កេសលោកអ៊ុំវិបុលប្រធានមន្ទីរធនធានទឹកនៅអតនិយមខេត្តកំពង់ចាមនិងជាប្រធានក្រុមការងារចោះជួយឃុំនិងសហការីឧបត្ថម្ភ2លានរៀលលោកជំទាវដៀងផលីថវិកា500ដុល្លារឯកឧត្តមចៅតលនិងលោកជំទាវឧបត្ថម្ភទឹក100យួរត្រីកំងចំហុយ75គីឡូក្រាមលោកអង្គញានងសវណ្ណរតនិងលោកជំទាវនងសវណ្ណដារាឧបត្ថម្ភថវិកា2លានរៀលបាទគឺលេខ113គូ162បាទភីរិនសែនជ័យរស្មីកោជ្រុំដែលទូកមកពីខេត្តកំពង់ឆ្នាំងបាទគឺកំពុងតែឈ្នះបាទច្រើនណាស់ទៅលើសវណ្ណជលសាបាទឈ្នះដាច់តែម្ដងបាទទៅលើសវណ្ណជលសាឈ្នះដាច់ហើយបាទគឺ313បាទបាទមើលឃើញ313បាទឯកណៈចាំ313បាទទៅសវណ្ណជ័យជំនះហើយបាទទៅលើបាទ
ទូកជាបន្តបាទគឺគូ161លោកគ្រូបកទៅ161វិញខ្សែទឹកខាងក្នុងគូទី161បានសុកតារារិទ្ធបានសុកតារិទ្ធសែនជ័យបារមីចំបៃស្រះចោកកំពង់ឆ្នាំងខ្សែទឹកខាងក្រៅដំបងជ្រៃមាសរិទ្ធីធីតាសុកសែនជ័យខេត្តកណ្ដាលដាច់ហើយគេថាដាច់ហ្មងគឺដំបងជ្រៃមាសរដ្ឋធីតាសុកសែនជ័យបាទអាចថាតសបានទទួលជ័យផ្នែកទី161បាទគឺយើងនៅសល់តែ4គូទៀតទេសម្រាប់ទូកអំបាទសម្រាប់ទូកអំយើងនៅសល់តែ4គូទៀតទេបាទតែមើលតែ4គូក្រោយនេះគឺដល់គូទី163 164និង165និងគូក្រោយនេះគឺ166បាទបាទឥឡូវយើងបន្តទស្សនាគូជាបន្តក៏បានឆ្លងផុតដែរគឺទូកខ្សែទឹកខាងក្រៅ304បាទ304គឺគូ163ត្រឹមត្រូវបាទសំបុកឃុំសារាយសែនជ័យដែលមកពីខេត្តកំពង់ចាមបាទឥឡូវនេះកំពុងតែឈ្នះដាច់ហើយទៅលើសារាយអណ្ដែតសែនជ័យបានរមីលោកជ័យទេពមកពីកំពង់ឆ្នាំងបាទដាច់បាទដាច់ប៉ាត់តែម្ដងបាទតាមមិនទាន់ទេបាទឆ្នះដាច់ហើយឯស្ថានគាត់ល្អណាបាទទឹកបៃតងក្រោមលឿងលើចំណែកឯខ្សែទឹកខាងក្នុងឯនេះគឺខៀវទឹកបិចលិចចុងច ਵਾ ពណ៌សល្អទៅដោយអាវពណ៌ទឹកក្រូចបាទសម្រាប់គូទី163ពេលថាបាទលើយើងក្រៅបាទបន្តទស្សនាគូទី165បាទលើសបន្តិចអីលោកគ្រូម្លងមួយបាទម្លងមួយបាទខ្សែទឹកខាងក្រៅគង្គាពិសីសេរីសួរសោភាបាទគឺកំពុងតែមានព្រៀបច្រើនណាស់បាទទៅលើខ្សែទឹកខាងក្នុងរស្មីបូរីទៅជួសែនជ័យរស្មីបូរីសែនជ័យនេះក៏ថែមដែរក៏ប៉ុន្តែបាទគាត់បានមកដល់ខ្សែព្រាត់ហើយហើយនៅតែមួយគូទៀតទេបាទគឺគូទី166គូទី166ចុងក្រោយនេះគូចុងក្រោយគឺខ្សែទឹកខាងក្នុងមហាពេជ្ររដ្ឋធីតាសែនជ័យចំណាយ164ទ្រូ164អូ164សំអធិស្រ័យបាទនៅ164បាទដាច់ហើយឈ្នះដាច់ហើយគឺសន្ទុះរាជសីបានរមីចង្ហាន់ហុយបាទមកពីកំពង់ឆ្នាំងបាទឈ្នះដាច់ទៅលើបាទគង្គាពិសីសរិសុភាបាទឈ្នះដាច់តែម្ដង164បាទបាទជាមួយគ្នានេះបាទទូកសម្ដេចវិបុលបញ្ញាបារមីមានជ័យនិងទូកករីវងសុកសែនជ័យសូមថ្លែងអំណរគុណដល់ឯកឧត្តមបណ្ឌិតជីវកេងប្រធានតឡាការកំពូលឧបត្ថម្ភថវិកា2លានរៀលឯកឧត្តមសេងស៊ីវុធាប្រធានសាលាអតរចាទរទស្សនិកជនជាទីគោរពនៅក្នុងឱកាសនៃព្រះពិធីបុណ្យអមទូកបណ្ដែតប្រទីបអអំបុកនិងសំពះព្រះខែនេះដែរឯកឧត្តមចៅតុលសូមថ្លែងអំណរគុណដល់ជ្រាលជ្រៅបំផុតដល់សប្បុរសជនដែលបានជួយឧបត្ថម្ភដល់ការរៀបចំសាងសង់រោងតបណ្ដាញទឹកភ្លើងក្រាលក្ដានៅកម្រាលព្រំចំនួន35រោងសម្រាប់ក្រុមកីឡាករចំណុះទូកងចំនួន25ទូករបស់សម្ដេចតេជោសម្ដេចកតិប្រិទ្ធបណ្ឌិតនិងសម្ដេចមហាបវរធិបតីនិងលោកជំទាវបណ្ឌិតនៅក្នុងនោះអាយ៉ដំចៅតុលក៏បានសូមថ្លែងអំណរគុណចំពោះលោកអុកញ៉ាសុកហុងដែលបានឧបត្ថម្ភថវិកា5000ដុល្លារអាមេរិកលោកហេងម៉េងនាយកប្រតិបត្តិក្រុមហ៊ុនថ្នាំលាបនិកផនដែលបានឧបត្ថម្ភថវិកា2លានរៀលនិងអាវក្រុមហ៊ុនចំនួន300អាវសូមថ្លែងអំណរគុណលោកអុកញ៉ាលឹមហេងនិងលោកជំទាវក្រុមហ៊ុនលឹមហេងគ្រុបដែលបានឧបត្ថម្ភថវិកា2500ដុល្លារអាមេរិកសូមអរគុណអតីតការក្រសួងបរិស្ថាន100ដុល្លារអេដាមម៉ែនសេសសមាជិកក្រុមប្រឹក្សាសេដ្ឋកិច្ចគុំកិច្ចវប្បធម៌ថវិកា100ដុល្លារលោកមៀវហេលែនចាវីសនិងស្មៅនិងស្វាមីឧបត្ថម្ភ50ដុល្លារអេដាមសុនរដ្ឋសែនទីប្រឹក្សាអមទីស្តីការរដ្ឋមន្ត្រីឧបត្ថម្ភ100ដុល្លារបាទរួមនឹងអេដាមបាទដែលជាបាទសម្រាប់ជួយជាច្រើនទៀតផងដែរសូមអរគុណនៅក្នុងឱកាសនេះដែរទូកមហាដេជោពូសានជ័យថ្លែងអំណរគុណដល់លោកមុតមេហៀងដែលបានឧបត្ថម្ភថវិកា500,000រៀលលោកផាំងសុកវឿននិងអ្នកស្រីឧបត្ថម្ភអាវមួក125សម្រាប់សូមគោរពជូនពរលោកនិងលោកស្រីចៅបាទគឺគូចុងក្រោយហើយបាទដូច្នេះខ្សែទឹកខាងក្នុងដែលមានព្រៀបនោះគឺមហាពេជ្ររិទ្ធីតាសែនជ័យឯខ្សែទឹកខាងក្រៅដែលបងចាញ់នោះគឺពេជ្ររស្មីសេរីសោភ័ណ្ឌបាទកំពុងតែបន្ថែមកំពុងតែបន្ថែមលបឿនជាបន្តបន្ទាប់ហើយនៅពេលនេះឃើញថាខ្សែទឹកខាងក្នុងដែលមានព្រៀបជាងហើយមកដល់ខ្សែព្រាត់ហើយបាទសូមអធិស្ឋាន
្នុងនាមគណៈកម្មការទុកស្រុកលវិអែមទាំង19សូមគោរពថ្លែងអំណរគុណជូនចំពោះអាយដាមអូនពាន់មនីរតបាទអូនពាន់មនីរតឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានជួយឧបត្ថម្ភដល់ទុកស្រុកលវិអែមទាំងគណៈកម្មការគ្រប់គ្រងទុកទុកមួងរបស់ស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងសូមគោរពថ្លែងអំណរគុណអាយដាមបណ្ឌិតភីវិរៈប្រធានក្រុមការងារថ្នាក់កណ្ដាលចុះជួយមូលដ្ឋានស្រុកកំពង់ត្រឡាចនិងលោកជំទាវយីសុភាដែលបានជួយឧបត្ថម្ភដល់ទូកទាំង9រួមមានគ្រឿងឧបភោគបរិភោគនិងថវិកា1លានរៀលក្នុង1ទូកសូមអរគុណហើយនៅក្នុងឱកាសនេះដែរឯកឧត្តមប្រាប់សំអឿនរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងលោកជំទាវអេងសុកជាបានឧបត្ថម្ភទឹកវីតាល20កេសមី5កេសបាកាស5កេសថវិកា1លានរៀលដល់ទូកងឈ្មោះស្រីសរភិរុនដេជោសែនជ័យចាសទូរទស្សនិកជនជាទីគោរពនៅក្នុងឱកាសនេះដែរភេសជ្ជៈបើកម្លាំងគ្រុឌសូមជម្រាបជូនថាមាន3រសជាតិគឺរសជាតិដើមរសជាតិគ្រុឌអាយសនិងគ្រុឌកូកូឡាភេសជ្ជៈបើកម្លាំងគ្រុឌទទួលយកថាមពលជាមួយគ្រុឌភេសជ្ជៈកៃឡាវីអាក់ទីវមាន3រសជាតិគឺភេសជ្ជៈកៃឡាវីអាក់ទីវភេសជ្ជៈកៃឡាវីក្រហមនិងភេសជ្ជៈកៃឡាវីអាក់ទីវបៃតងភេសជ្ជៈកៃឡាវីអាក់ទីវជីវិតកាន់តែរីករាយកាន់តែរស់រវើករត់ឌីបន្ថែមរសជាតិសាច់ក្លិនឈ្ងុយឆ្ងាញ់ភេសជ្ជៈយូសភេសជ្ជៈដែលឆ្ងាញ់និងល្អចំពោះសុខភាពបូរីវីលៀមជាបូរីដែលមានម៉ូដផ្ទះបែបអាមេរិកាំងដំបូងគេនៅកម្ពុជាហើយមានច្រើនម៉ូដសម្រាប់ជ្រើសរើសស្មាតរីករាយភ្ជាប់គម្រោងស្មាតល្អ data ត្រឹមតែ $1.5 ស្មាត Wi-Fi តម្លៃចាប់ពី $15 ក្នុងមួយខែស្មាតជីវិតរស់រវើកខាំផែនជាថ្នាំពណ៌ជាតិទូរទស្សនិកជនជាទីគោរពអគ្គនាយកសុកហុងអគ្គនាយកក្រុមហ៊ុន HIC Group បានឧបត្ថម្ភភេសជ្ជៈ300កែសជូនដល់ទូរទស្សន៍កម្ពុជាក្នុងនោះរួមមានតែបៃតង Oichi 100កែសភេសជ្ជៈបើកម្លាំង M150 ចំនួន100កែសនិងទឹកពិសា Crystal 100យួរសូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះអគ្គនាយកសុកហុងលោកយឿនយ៉ៃនិងលោកអែម៉ៅបានអបទួលបានថវិកា400,000រៀលសរុបថវិកា4លានរៀលក្នុងនោះក៏សូមថ្លែងអំណរគុណដែរដល់អាយដាមបាទអង្គរដ្ឋសាស្ត្របាទរងលេខាធិការគូសិនចរដូចជាអាយដាមបាទថោងហ៊ុននិងអាយដាមបានីផាលីក៏បានឧបត្ថម្ភដល់ទូកបាទទុនសតជោឆែនជ័យនិងចតឡោកដជោសែនជ័យនិងទូកចតឡោកដជោសែនជ័យបាទសូមថ្លែងអំណរគុណចាំលោកសរីបងប្អូនប្រជាពលរដ្ឋទាំងអស់ទីគោរពឥឡូវនេះសូមអញ្ជើញតាមដានទស្សនាជាបន្តចំពោះទូកគូទី